ក្រុមហ៊ុនធម្មពលធំធំកំពុងតែនាំគ្នាជិះរថយន្តចេញទៅប្រទេសមីយ៉ាន់ម៉ា ក្រុមហ៊ុនធម្មពលអូស្ត្រាលីវូតសៃបានប្រកាសដកខ្លួនចេញពីប្រទេសមីយ៉ាន់ម៉ាដែលគ្រប់គ្រងដោយរបបយោធាកាលពីថ្ងៃប្រហ័សដែលជាក្រុមហ៊ុនចុងក្រោយបំផុតដែលប្រកាសចាក់ចេញបន្ទាប់ពីរដ្ឋប្រហាររបស់យោធាកាលពីឆ្នាំមុននេះបយងតាមការជំនះស្ាយរបស់កាសែតបាងកកប៉ុសកាលពីថ្ងៃប្រហ័សទី27ខែមករាក្រុមហ៊ុនបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយទៅកាន់ម្ចាស់ក្រុមហ៊ុនបន្ទាប់ពីប្រតិបត្តិការរយៈពេល5ឆ្នាំរយៈពេល9ឆ្នាំក្នុងប្រទេសនេះថាក្រុមហ៊ុនវូតសៃបាន សម្រាប់ចិត្តដកខ្លួនចេញពីប្រទេសមីយ៉ាន់ម៉ាក្រុមហ៊ុនប្រេងដធំដែលមានមូលដ្ឋាននៅទីក្រុងផានបានលើកឡើងពីស្ថានភាពសិទ្ធិមនុស្សកាន់តែយ៉ាប់យ៉ឺនដែលជាហេតុធ្វើឲ្យក្រុមហ៊ុនខាត់បងយ៉ាងហោចណាស់200លានដុល្លារការចាត់ចែងរបស់អូស្ត្រាលីបានកើតឡើងចំពេលដែលមានសម្ពាធអន្តរជាតិលើរបបយោធានិងស្របពេលដែលក្រុមហ៊ុនធមពុលបារាំង Total In The Guys <coughs> និងអាមេរិក Chevron បានប្រកាសចាត់ចែងខាងពិភពដើមមុននាយកប្រតិបត្តិក្រុមហ៊ុនលោក Maine O'Neil បាននិយាយថាដោយ បន្ទាប់ស្ថានភាពដែងកំពុងតែបន្តនៅក្នុងប្រទេសមីយ៉ាន់ម៉ាយើងមិនអាចសម្ចឹងកាត់ពីការចូលរួមរបស់វុលសៃនៅក្នុងការអភិវឌ្ឍធនធានអូស្មန်ប្លុក A26 នៅក្នុងប្រទេសនេះបានទៀតនោះទេ A26 ជាក្រុមហ៊ុនអូស្មန်ទឹកជ្រៅមួយនៃក្នុងឆ្នេរភៀកខាងលិចប្រទេសមីយ៉ាន់ម៉ានៅក្នុងភៀកចតដៃគូជាមួយនឹងក្រុមហ៊ុន Total ក្រុមហ៊ុន PTT គ្រប់គ្រងដៃរ៉តរបស់ប្រទេសថៃនិង POSCO របស់កូរ៉េខណ្ឌត្បូងស្ថិតក្នុងចំណោមក្រុមហ៊ុនដែលរក្សាប្រតិបត្តិនៅក្នុងប្រទេសនេះ ឆ្លងជំងឺកូវីដ19នៅខេត្តខាងត្បូងក៉ានដលជៀង13000នាក់ជាលើកដំបូង ការឆ្លងជំងឺកូវីដ -19 ប្រចាំថ្ងៃនៅខេត្តកណ្ដតបងបានហក់ឡើងរហូត13000អ្នកជាលើកដំបូងបើតាមការបង្ហាញរបស់តំណែងការពេលថ្ងៃពុធទី26ខែមករានៅពេលរដ្ឋាភិបាលស្វាស្វែងរកប្រែចម្លាយតបប្រឆាំងកូវីដ -19 របស់ខ្លួនដោយផ្ដោតលើវីរុសចម្លងខ្លាំងតែបង្កជំងឺស្រាលអូមីក្រុនការឆ្លងជំងឺកូវីដ -19 ដល់13000 12អ្នកនៅថ្ងៃនេះកើនឡើងតែមួយថ្ងៃក្រៅពីប្រទេសនេះបានរីកការចំនួនឆ្លងប្រចាំថ្ងៃ បានបំផុតជាងគេ8000នាក់ចំពេលមានការឆ្លងរាលដាលអូមីក្រុនពួកមន្ត្រីក្រេខ័ងត្បូងបាននិយាយថាអូមីក្រុនទំនងជាតំណាងឲ្យ90%នៃការឆ្លងថ្មីនៅក្រេខ័ងត្បូងនៅក្នុងប៉ុន្មានសប្តាហ៍ខាងមុខដោយចំនួនឆ្លងប្រចាំថ្ងៃអាចកើនពី20000ទៅ30000នាក់អូមីក្រុនតែចំឡងលឿនឥឡូវគ្រប់លឿន virus ដទៃទៀតនៅក្រេខ័ងត្បូងក្នុងរយៈពេល1សប្តាហ៍មកនេះកំណើនៃការឆ្លង Covid-19 នេះនាំឲ្យមានការបារម្ភអំពីការផ្ទុះ Covid-19 រោគថ្មីមួយនៅមុនថ្ងៃឈប់សម្រាកបនចុឆ្នាំចិនរបស់ប្រទេសកូរ៉េដែលនឹងចាប់ផ្ដើមនៅថ្ងៃសៅរ៍នៅពេលមនុស្សរាប់លាននាក់ធ្វើដំណើរទូទាំងប្រទេសដើម្បីជួបជុំក្រសាលកូរ៉េខ័នត្បូងដែលមានប្រជាជនជាង52លាននាក់តាំងពីមុនមកមានអ្នកឆ្លងជំងឺ Covid-19 ចំនួន76,2983នាក់និង6,620នាក់មនុស្សពេញវ័យជាង95%បានចាក់វ៉ាក់សាំងពេញលਿੰងនិង 58%បានចាក់វ៉ាក់សាំង COVID-19 ដ៏ជំរុញកងទ័ពជើងទឹកអាមេរិកបានត្រៀមស្រង់យន្តហោះ F-35 ដែលធ្លាក់ចុះទៅក្នុងសមុទ្រចិនខេត្តបុង គងតុបជើងទឹកអាមេរិកបាននិយាយកាលពីថ្ងៃអង្គារទី25ខែមករាថាខ្លួនកំពុងទៅរៀបចំស្រង់ជនហោះ F-5C មួយគ្រឿងដែលធ្លាក់ចុះទៅក្នុងសមុទ្រចិនខាងត្បូងក្រោយពីមានបញ្ហាចោះចោតនៅសប្តាហ៍នេះតេហ៊ានជើងទឹកអាមេរិក7អ្នកបានរករបូនៅក្នុងឧបទ្ទវហេតុហានកាលពីថ្ងៃច័ន្ទនៅលើនាវាដឹកជនហោះ F-Convinson នៅអាកាសយានិកបានចោះបូតុងលោតចេញដោយសវត្តភីមអូដមស្នៃទូល Golass Lingo អ្នកនាំពាក្យនាវាទី7អាមេរិកបាននិយាយថាខ្ញុំអាចបញ្ជាក់ យន្តហោះ F-35C បានបះទង្គិចក្លឹបនាវាក្នុងពេលចោចនឹងធ្លាក់ចូលទៅក្នុងទឹកនៅពេលបន្ទំកងទ័ពជើងទឹកកំពុងតែធ្វើប្រតិបត្តិការស្រង់វារវាជាការធ្លាក់យន្តហោះប្រភេទនេះទី2តែក្នុងរយៈពេលជាង1ខែនេះយន្តហោះ F-351 តាំងលើនាវាយន្តហោះអង់គ្លេស HMS Queen Elizabeth ក៏ត្រូវបានធ្លាក់ចូលទៅក្នុងសមរតការពិខ័យវិជ្ជានិងអាកាសយានិកបានជិច្ចលុតជិញដោយសុវត្ថិភាពកាលពីខែមីនាឆ្នាំ2019យន្តហោះ ប្រយុទ្ធធុន F-35 របស់ជប៉ុនមួយក៏បានធ្លាក់ចុះទៅក្នុងមหาสមុទ្រ Pacific ដោយសម្លាប់អាកាសយានិកក្រសួងការពារជាតិអាមេរិកបាននិយាយថាក្រុមនាវាដឹកចຸນហោះ2ដឹកដោយនាវា Caldwell Vincent និង USS Abraham Lincoln បានចាប់ផ្ដើមប្រតិបត្តិការនៅក្នុងសមុទ្រចិនកណ្ដាលកាលពីថ្ងៃអាទិត្យពួកវាចូលទៅក្នុងដានទឹកមានចំនួនសម្រាប់ការវឹកហាត់នៅពេលដែលតៃវ៉ាន់ចាប់ដាក់រេកាយុនហោះចិនហោះចូលទៅក្នុងដែនអាកាសរបស់ខ្លួនក្នុងចំនួនយ៉ាងច្រើន ជំនួយសង្គ្រោះរបស់ចិនដឹកទៅដល់ប្រទេសតុងกาដោយរងគ្រោះដោយរលកយក្សស៊ូណាមីការផ្គត់ផ្គង់ជំនួយសង្គ្រោះរបស់ចិនតម្លៃ1លានយន់ប្រហែល15,705,900ដុល្លារអាមេរិកបានទៅដល់រដ្ឋធានីนูគូអាលូហ្វារបស់តុងកាហើយការពីថ្ងៃព្រហស្បតិ៍ទី27ខែមករាយោងតាមលោកកៅយ៉ុងជុនដំណើរក្រុមហ៊ុនអាជីវកម្មនេសាទជាតិចិនដែលបានមានមូលដ្ឋាននៅទីក្រុងសូវា នៅប្រទេស Fiji បានឲ្យដឹងថាទូកនេសាទ ចំនួន2គ្រឿងរបស់ក្រុមហ៊ុន CNFC ដែលផ្ទុកគ្រឿងផ្គត់ផ្គង់សំគ ր ួសបន្ទាន់បានចូលចតនៅកំពង់ផែរោណានៃទីក្រុងណូគូអាឡូហ្វាដើម្បីទំលាក់ចោះជំនួយផ្គត់ផ្គង់លោកបានប្រាប់ទីភ្នាក់ងារសារព័ត៌មានស៊ីនហូថាក្នុងនាមជាប្រទេសកោះគមៀន COVID-19 ដែលមានប្រជាជនជាង10ម៉ឺននាក់ត້ອງការអីឡូវនេះមានវិធានការរឹតបន្តឹងបំផុតនៅក្នុងការទប់ស្កាត់ COVID-19 មិនអោយចូលនៅក្នុងប្រទេសនេះឡើយដោយបន្ថែមថានាយ វាទាំងអស់ដែលចូលមករដ្ឋធានីនូគូអាឡូហ្វាមានចិត្តត្រឹមតែចូលមកទម្លាក់ ជំនួយក្នុងការប្រកួតប្រជែងមនុស្សធម៌ដោយគ្មានការប៉ពាល់គ្នានោះឡើយដោយសារនីតិវិធីប្រឆាំងកូវីដ19ក្រមមន្ត្រីមកពីស្ថានទូតចិនប្រចាំនៅតុងកាបានត្រឹមរងចាំនៅខាងក្រៅកំពុងផែរ៉ូណាការពីថ្ងៃប្រហោះហើយពួកគេមិនអាចជួបជាមួយអ្នកវិវិនីនិវីចិនទាំងអស់នោះបានទេក្រមមន្ត្រីបានសម្របសម្រួលដល់ការលើកទំនាញចំពោះពីនិវីជាមួយនឹងភិក្ខីពាក់ព័ន្ធនៅប្រទេសតុងកាដែលរងការខ្វះខាតយ៉ាងធ្ងន់ធ្ងរដោយ ការផ្ទុះភ្នំភ្លើងក្នុងរលកយកសូណូមិកដែលបង្កឡើងដោយភ្នំភ្លើងហ៊ុនកាហាអផាយស្ថិតនៅចម្ងាយប្រហែល65គីឡូម៉ែត្រពីភាកខាងជើងរដ្ឋធានីតុងការនាវិជនពីគ្រឹងនេះបានចេញដំណើរពីរដ្ឋធានីសូវារបស់ហ្វីជីកាពីរសៀលថ្ងៃច័ន្ទការគ្រប់គងជំនួយភ្នាក់ច្រានត្រូវបានដឹកត្រូវរួមមានដឹកផឹកអាហារម៉ាស៊ីនភ្លើងម៉ាស៊ីនបំទឹកម៉ាស៊ីនអាចឈើឧបករណ៍ការពាររបស់ប៉េតនិងការគ្រប់គងវិជ្ជាត្រូវបានគី ដោយស្ថានទូតចិនប្រចាំប្រទេសហ្វីជីហើយជំនួយសេសសល់ត្រូវបានបរិច្ចាគដោយសហគមន៍ចិននៅហ្វីជីថៃនិងអារ៉ាប៊ីសាអូឌីតភ្ជាប់ការទូតឡើងវិញក្រោយចម្មោះលួចដបងតម្លៃជាង20លានដុល្លារ នៅក្នុងជំនួបប្រជុំគម្រិតខ្ពស់លើកទី1កាលពីថ្ងៃអ ng គែទី25ខែមករាឆ្នាំ2022នៅប្រទេសថៃឆ្នាំ2022ប្រទេសថៃនិងអារ៉ាប៊ីសាអូឌីតបានព្រមព្រៀងគ្នាតបភ្ជាប់ចំណងការទូតជាមួយគ្នាជាថ្មីឡើងវិញដោយការសន្យាផ្លាស់ប្តូរឯកអគ្គរដ្ឋទូតចាប់តាំងពីចំនួនជំវិញការលុយក្រឹកអលង្ការតម្លៃជាង20លានដុល្លារកាលពី3ទសវត្សមុនដែលនាំឲ្យរដ្ឋឈុងសម្បត្តិមួយនេះទម្លាក់ចោលតំណែងការទូតនេះបយងតាមកាសែតបង់កកប៉ោស្បានជិមសាយកាលពីថ្ងៃទី26 កំឡុងឆ្នាំ2022សេចក្តីថ្លែងការណ៍មួយរួមមួយសេចក្តីថ្លែងការណ៍រួមមួយនៅលើប្រព័ន្ធផ្សព្វផ្សាយរដ្ឋអារ៉ាប៊ីសាអូឌីតបាននិយាយថាព្រះអង្គម្ចាស់រីជ្ជទីយិតអារ៉ាប៊ីសាអូឌីតនិងនាយករដ្ឋមន្ត្រីថៃប្រយុទ្ធច័ន្ទឧចារបានយល់ព្រមលើការតែងតាំងឯកអគ្គរដ្ឋទូតនីប៉េដាគ្ល័យខមុកដើម្បីពង្រឹងទំនាក់ទំនងសេដ្ឋកិច្ចនិងពាណិជ្ជកម្មឡើងវិញក្រមហ៊ុនអាកាសចរណ៍អារ៉ាប៊ីសាអូឌីតបានប្រកាសនៅក្នុងបណ្ដាញសង្គម Twitter កាលពីថ្ងៃអង្គារថាខ្លួននឹងចាប់ផ្ដើមជើងហោះហើរត្រង់ទៅកាន់ប្រទេសថៃឡើងវិញ ក្នុងខែឧសភាឆ្នាំ2000នេះសេចក្តីថ្លែងការណ៍បាននិយាយថាអូដំស្នៃប្រយុទ្ធច័ន្ទឧចារបានសម្ដាយនឹងការសោតស្ដាយដោយស្មោះចំពោះប្រតិកម្មសោតនេតកម្មនៅក្នុងប្រទេសថៃរយៈឆ្នាំ1989និងឆ្នាំ1990ហើយបាននិយាយថារដ្ឋាភិបាលរបស់លោកបានត្រៀមខ្លួនជាស្រេចដើម្បីលើកករណីទៅអាញាតោមានសមាជិកនឹងក្នុងករណីមានផុសតាំងពពាន់ថ្មីថ្មីអារ៉ាប៊ីសាអូឌីតបានកាត់បន្ថយតំណែងជាមួយនឹងទីក្រុងបាងកកបន្ទាប់ពីមានចំនួនការទូតជំនាញករណី លោកគ្រៀងក្រៃឆេកឆាមុង អ្នកបោះសម្អាតជនជាតិថៃដែលធ្វើការនៅវាំងរបស់ព្រះអង្គម្ចាស់អារ៉ាប៊ីសាអូឌីតបានលួចគ្រឿងអលង្ការតម្លៃជាង20លានដុល្លារកាលពីខែសីហាឆ្នាំ1989ចំនួនការទូតនេះត្រូវបានគេហៅថា Blue Diamond of Fay ក្រោយការចាប់ខ្លួនប៉ូលីសថៃបានប្រគល់គ្រឿងអលង្ការមួយចំនួនឲ្យព្រះអង្គម្ចាស់ឡើងវិញប៉ុន្តែមន្ត្រីអារ៉ាប៊ីសាអូឌីតបាននិយាយថាវាជាការក្លែងវាជារបស់ក្លែងក្លាយត្បូងពណ៌ខៀវដ៏កម្រទម្ងន់50ក្រាតនៅតែបាត់ដានរហូត តាំងពីសប្តាហ៍នេះមួយឆ្នាំបន្ទាប់ពីការលួចអ្នកការទូតអារ៉ាប៊ីសាអូឌីត3នាក់ក្នុងប្រទេសថៃត្រូវបានសម្ລັບនៅក្នុងការធ្វើឃាតចំនួន3ផ្សេងគ្នានៅក្នុងយុគមួយការលួចគ្រឿងអាលង្ការនៅតែជាអត្តកម្បាំងដ៏ធំបំផុតមួយរបស់ប្រទេសថៃដែលមិនទាន់បានដោះស្រាយហើយត្រូវបានបន្តដោយការបំផ្លត់បំផ្លាញដល់បង្ហូរឈាមដែលបានខើញដើម្បីតបកំពូលកំពូលរបស់ប្រទេសថៃមានជាប់ពាក់ព័ន្ធករណីនេះត្បូងមួយចំនួនធំរួមទាំងត្បូងពេជ្រពណ៌ខៀវដ៏កម្រនៅមិនទាន់ត្រូវបានរកឃើញនៅលើឡាយនោះទេ នៅក្នុងឆ្នាំ2014តឡាកាប្រមត្តនបានច្រានចោលករណីមួយប្រឆាំងនឹងបុរស5នាក់រួមទាំងប៉ូលីសចន់ខ្ពស់មួយរូបដែលត្រូវបានចាប់ប្រក annt ពីបទខិសកម្មលើពាណិជ្ជកម្មអារ៉ាប៊ីសាអូឌីតដែលបានបាត់ខ្លួនមួយខែបន្ទាប់ពីគាត់គឺជាសាសសីមួយអ្នកដែលបានការបាញ់ប្រហាររបស់អ្នកការទូតអារ៉ាប៊ីសាអូឌីតលោកគ្រៀងក្រៃជាប់ពន្ធនាគាររយៈពេល5ឆ្នាំពីបទលួចគ្រឿងអាលង្ការនិងលួចដបុងភៀកចរានមុនពេលចាប់ខ្លួនលោកបានបោះនៅឆ្នាំ2016 តន្ទួលឆ្នាំថ្មីនៅសង្ហបូរីមួយគ្រួសារអាចតូតូភ្នៀវបានប្រាំអ្នកក្នុងមួយថ្ងៃនឹងធ្វើតែរហូតមុនជួបគ្នា ការឆ្លងជំងឺកូវីដ -19 បម្លែងខ្លួនថ្មីអូមីក្រុនបានបញ្ខំឲរដ្ឋាភិបាលសង្ឃបូរីអនុវត្តវិធានការរឹតបន្តឹងទប់ស្កាត់ការឆ្លងរីករាលដាលកូវីដ -19 នៅក្នុងឱកាសចូលឆ្នាំថ្មីប្រពៃណីនៅក្នុងសេចក្តីប្រកាសនី য়া ថ្ងៃទី28ខែមករាឆ្នាំ2022ក្រសួងអភិវឌ្ឍន៍សេដ្ឋកិច្ចនិងបរិស្ថានសង្ឃបូរីបានបញ្ជាក់ថាមន្ត្រីសន្តិសុខនិងតាមដានសកម្មភាពទប់ស្កាត់ការឆ្លងរីករាលដាលកូវីដ -19 នៅក្នុងរ្បបមានករណីឆ្លងកូវីដ -19 ច្រើនក្នុងពេលចូលឆ្នាំ នៅក្នុងតំបន់រស់នៅរបស់ជនជាតិចិនឆៃណា تاઉન របាំងទ្រពពីនិតត្រូវបានបង្កើតឡើងដើម្បីតាមដានមនុស្សចាញ់ចូលក្នុងតំបន់នេះមនុស្សអនុញ្ញាតឲ្យចូលក្នុងតំបន់ឆៃណា تاઉન ត្រឹមតែ300អ្នកប៉ុណ្ណោះនឹងត្រូវបទធាប្រជាពលរដ្ឋបានស្នើទៅកាន់ឆៃណា تاઉન និងតំបន់ដែលមានមនុស្សច្រើនពិសេសគឺមានមនុស្សមានវ័យចំណាស់និងអ្នកមិនទាន់ចាស់វាស់ស្ងគឺត្រូវកាត់បន្ថយការនៅផ្សារទិញអីវ៉ាន់ក្នុងពេលនេះដែលមានមនុស្សច្រើនងាយស្រួលនៅក្នុង ការឆ្លងកូវីដ19តម្លៃប្រេងក رو នឹងការឡើងដល់សប្តាហ៍ទី6ចាំពេលដែលមានការបារម្ភអំពីការគុតកុង ដំណ ্লাই ប្រេងបានកាន់ឡើងកាលពីថ្ងៃសកទី28ខែមករាដែលក្រុងនឹងកាន់ឡើងប្រចាំសប្តាហ៍ទី6របស់វាចំពេលដែលមានការប្រយុទ្ធបរមអំពីការកកកងដោយចងទៀតគណៈដែលក្រុមហ៊ុនផលិតធំៗបន្តគោលនយោបាយនៃការបង្កើតទិន្នផលក្នុងបរិមាណកំណត់របស់ខ្លួនចំពេលដែលមានការកាន់ឡើងនៃដំណើការប្រេងអន្តរជាតិដំណ ্লাই ប្រេងឆៅប្រកល់ពីអនាគតរបស់ទីផ្សារ Brent បានកាន់ឡើង57សេនឬក៏0.6%ស្មើនឹង89.91ដុល្លារក្នុងមួយ នៅម៉ោង7:34នាទីម៉ោងសកលបន្ទាប់ពីបានធ្លាក់ចោ62សេនការពីថ្ងៃព្រហស្បតិ៍តែទោះជាយ៉ាងណាតម្លៃបានកើនឡើងរហូតដល់91.04ដុល្លារការពីពេលព្រឹកថ្ងៃសុក្រដែលជាតម្លៃខ្ពស់បំផុតចាប់តាំងពីខែតោឡាឆ្នាំ2014តម្លៃប្រេងឆៅនេះពេលអនាគតនៅទីផ្សារ West Texas Intermediate របស់សហរដ្ឋអាមេរិកបានកើនឡើង54សេនឬក៏0.6%ស្មើនឹង87.15ដុល្លារក្នុងមួយបារ៉ែលក្រោយពីបាន អ្នកចុះ74សេនកាលពីថ្ងៃព្រហស្បតិ៍តម្លៃប្រេងនៅទីផ្សារ WTI ក៏បានឈានដល់កម្រិតខ្ពស់រយៈពេល7ឆ្នាំផងដែរគឺ88.54ដុល្លារនៅក្នុងការចុញដុលកាលពីព្រឹកថ្ងៃសុក្រ ដំណ ্লাই ប្រេងទាំងនៅទីផ្សារ Brent និង WTI ក្រុងនឹងការឡើងសម្រាប់សប្តាហ៍ទី6ដែលជាការកើនឡើងប្រចាំសប្តាហ៍យូរបំផុតចាប់តាំងពីខែតុលានៅពេលដែលដំណ ্লাই ប្រេងនៅទីផ្សារ Brent បានកើនឡើងរយៈពេល7សប្តាហ៍ខណៈដែលប្រេងនៅទីផ្សារ WTI បានកើនឡើងចំនួន9សប្តាហ៍នៅឆ្នាំនេះដំណ ্লাই ប្រេងបានកើនឡើងប្រហែល15%ចាប់ពីដែលមានភាពតានតឹងផ្នែកភូមិសាស្ត្រនយោបាយរវាងរុស្ស៊ីដែលជាប្រទេសផលិតប្រេងធំទី2របស់ពិភពលោកនិងជាអ្នកផ្គត់ផ្គង់ប្រេងអូស្មង់ កម្ពុជាដល់សំខាន់ដល់អឺរ៉ុបនិងលោកខឹងលិចជួបវិញបញ្ហាអ៊ុយក្រែនព្រមចាកកម្រាមដល់ប្រទេសអារ៉ាប់រួមអេមីរ៉ាត់ពិចារណាអូទៀមហ៊ូធីរបស់យេម៉ែនបានបង្កកម្មប្រយុទ្ធបរំអំពីការគ្រប់កងធម្មពល។ស្លាប់និងរងរបួសរាប់សិបនាក់ដោយសារភចូឯណានៅភ ieck ខាំងត្បូងទ្វីបអាហ្វ្រិកនៅតំបន់ភ ieck ខាំងត្បូងអាហ្វ្រិកក្នុងនោះមានប្រទេសមូហាំបិកម៉ាដា កាហ្សានិងម៉ាឡេវីបានរងការវាយប្រហារដោយភច៊ូអេណាបណ្ដាលឲ្យមានអ្នកស្លាប់អ្នករងរបួសនិងបាត់ខ្លួនជាច្រើនចំនួនអ្នកស្លាប់ដោយសារភច៊ូ Tropical Anana ដែលបានវាយប្រហារលើប្រទេសចំនួន3ខាងលើនៅក្នុងតំបន់ភូមិខាងត្បូងអាហ្វ្រិកបានកាត់ឡើងដល់77អ្នកទៅហើយនៅថ្ងៃទី27ខែមករាឆ្នាំ2022នេះនៅតំបន់ភូមិកណ្ដាលនិងភូមិខាងជើងនៃប្រទេសមូហាំបិកបានមានមនុស្ស11អ្នកបានស្លាប់ក្នុងនោះមានទាំងកោម៉ានិង នោះចាស់ស្ពានជាច្រើនខ្សែត្រូវបានគ្រោះទឹកចំនួនបំផ្លិចបំផាញហើយព្រៃថ្ណោះជាច្រើនបានលេចលងដោយទឹកចំនួនជាមួយគ្នានោះដែរប្រព័ន្ធអគិសនីនៅតំបន់ជាច្រើនក្នុងប្រទេសមូហំបិកនិងម៉ាឡាវីត្រូវបានទឹកចំនួនធ្វើឲ្យខូចខាតបាក់បង្គោលភ្លើងចំណែកវិរីអគិសនីធើបិនត្រូវជាប់꺥ដោយសារគំរាមកំហែងច្រើនហូតាមទឹកចំនួនបើទោះបីភចູ້បានចោះខ្សោយក្តីតែបង្កឲ្យមានភ្លើងធ្លាក់ចុះខ្លាំងនៅតំបន់ជាច្រើនបង្កឲ្យមានគ្រោះទឹកចំនួន បានកាន់តែខ្លាំងដោយលိုက်នៅក្នុងប្រទេស মাদிக ាសការមានមនុស្ស48នាក់បានស្លាប់និងប្រជាពលរដ្ឋជាង100នាក់បានបាត់បង់ផ្ទះសំបានដោយគ្រោះទឹកចំនួនបំភ្លេចបំផ្លាយ ទេសរបស់ពួកគាត់អាញាធូនេប្រទេសម៉ាដាកាស្ការការបានប្រកាសភាពអាសនទូទាំងប្រទេសខណៈដែលចំនួនអ្នកស្លាប់កើនដល់48អ្នករីឯប្រទេសមូហាំប៊ិកបានស្លាប់18អ្នកនិង11អ្នកនៅក្នុងប្រទេសម៉ាឡាវីចំណែកឯក្រុមអ្នកជួយសង្គ្រោះបាននឹងកំពុងបន្តធ្វើប្រតិបត្តិការផ្តល់ជំនួយចាំបាច់នានាដល់អ្នកដែលរងផលប៉ះពាល់ អយក្រាំងទួអាវុធនៅរោងចក្រយុធាស្លាប់នឹងរបួស10នាក់ ដែលហេនអ៊ុយក្រែនម្នាក់បានបើកការបាញ់ប្រហារទៅលើសន្តិសុខនៅរោងចាក់យុទ្ធាស្ថិតនៅភ ieck កណ្ដាប្រទេសនេះដោយមិនមានមូលហេតុបណ្ដាលឲ្យមានអ្នកស្លាប់5នាក់និងរងរបួស5នាក់នៅថ្ងៃទី27ខែមករាឆ្នាំ2022ក្រសួងហាផ្ទៃអ៊ុយក្រែនបានប្រកាសឲ្យដឹងថាមានមនុស្ស5នាក់បានស្លាប់និង5នាក់រងរបួសក្នុងការបាញ់ប្រហារនៅរោងចាក់ផលិតកម្ចួយមីស៊ីលនៅក្នុងទីក្រុងឌីនីប្រូភ ieck កណ្ដាប្រទេសអ៊ុយក្រែនហេតុការខាងលើបានកើតឡើងនៅព្រឹកថ្ងៃទី27ខែមករា ឆ្នាំ2022វិលីនៅក្នុងរបងក្នុងពេលកំឡុងការពៀទទួលបានការផ្ដោលអាវុធនៅរោងចក្រ ផៅឌិនម៉ាស់ជនដៃដល់ដែលជាអ្នកបាញ់ប្រហារគឺជាសមាជិកកម្លាំងការប៉េតស្ xạ ស័យនៅកន្លែងកើតហេតុបានឲឹងថាជនដៃដល់បានប្រើប្រាស់កំភ្លើងវែងបាញ់ប្រហារទៅលើមិត្តរួមការងារហើយក៏បានគេចខ្លួនបាត់ទៅកម្លាំងសន្តិសុខបានឡោមព័ទ្ធទីតាំងខាងលើដើម្បីស្វែងរកចាប់ខ្លួនជនដៃដល់មូលហេតុនៃការបាញ់ប្រហារគឺមិនទាន់បានដឹងនៅឡើយនោះទេ បាទលោកលូស្រីនិងកញ្ញាប្រិមត្តបងប្អូនជាទីមេត្រីឥឡូវនេះខ្ញុំបាទនឹងធ្វើការណែនាំជូនអំពីរបៀបដេកកាយចូលទៅកັນ Link description របស់ក្រុមកាងាវិវាយជាជាជំនាញដំបូងលោកលូស្រីនិងកញ្ញាក៏តែចូលទៅកັນ YouTube បន្តទៅជួយ YouTube ហើយលោកអ្នកចូលទៅកន្លែង Search ហើយលោកអ្នកវាយអក្សរដៃសរសេរឈ្មោះថាសំនាងសក់ដែលមានអក្សរ S O M N A N G - clear S O K ហើយលោកអ្នក Search នៅកន្លែងសញ្ញា Search មួយនេះ បន្តតមកវានឹងលូតចូលទៅក្នុង channel បន្តបន្ទាប់លោកស្រីអ្នកកញ្ញាចុចនៅក្នុង channel មួយនេះនឹងចូលឲ្យចុចសញ្ញាព្រួយដែលខ្ញុំបានបង្ហាញជូននេះនោះនឹងលូតចូលទៅក្នុង link នេះគឺជា link ឲ្យលោកអ្នកចុចកន្លែងនេះទៅគឺមាន link ជាច្រើមផ្សេងទៀតដែលដាក់ចំណងជើងជាភាសាខ្មែរដូចជាបាល់ព័រមានចិត្តចុចកន្លែងនេះមកបើគឺឃើញនៅព្រឹត្តិការណ៍ព័រមានចិត្តឲ្យលោកអ្នកចូលចុចជียวហើយនឹងចុចសញ្ញារូបកណ្ដឹងលោកលោកស្រីនិងកញ្ញានឹងទៅទល់បាននៅវីដេអូទាំងអស់នោះហើយសូមបញ្ជាក់ផងដែរថាមិនមែនមានវីដេ គឺមានច្រើនជាងនឹងត Ongoing ទៅទៀតលោកលោកស្រីអ្នកកញ្ញាបានអាចចុចផ្សាយថ្មីហៅជ្រើសរើសនៅចំណងជើងជាភាសាខ្មែរហើយคําមុខជាភាសាអង់គ្លេសនោះគឺជាលਿੰកលោកអ្នកចុចចូលទៅនឹងអលនចូលទៅក្នុងទូរស័ព្ទដៃរបស់លោកអ្នកចូលទៅតាម Channel ថ្មីមួយទៀតហើយអរគុណមែនតើចំពោះការគ្រប់តរសូមអគុណសូមជម្រាបលា